នឹកពេលណាទឹកភ្នែកក៏ហូរស្ដាប់បេះដូងក៏បន់តយឺតចង្វាក់មនុស្សដែលស្មោះការស្រឡាញ់ហុចឲ្យមនុស្សតែម្នាក់បើឲ្យពីរនាក់ហៅសាវ៉ាបោកស្រស់ស្រស់បោះចោលដោយងាយទឹកភ្នែកធ្លាយហូរខ្ចាត់ខ្ចាយជាច្រើនសាអត់អោនឲ្យក្រែងលោកែរឹតវ៉ែគ្មានបានការនៅសាវ៉ាទំនឿងលឹះស្ដាយវេលា។